នៅពេលនិយាយដល់ប្រទេសកម្ពុជាមនុស្សគ្រប់គ្នាតែងតែគិតអំពីអង្គរវត្តព្រោះថាអង្គរវត្តគឺជានិមិត្តរូបដែលបង្ហាញអំពីភាពអស្ចារ្យរបស់កម្ពុជាប៉ុន្តែដោយសារតែមានសង្គ្រាមនៅផ្ទៃក្នុងជាច្រើនលើកច្រើនសារធ្វើឲ្យកម្ពុជាមានការធ្លាក់ចុះនៅផ្នែកមូលដ្ឋានគ្រឹះគ្រប់គ្រងប្រទេសហើយសប្តាហ៍នេះកម្ពុជាគឺមានកម្រិតទទួលចំណូលបានទាបជាងគេបើប្រៀបធៀបជាមួយនឹងប្រទេសជិតខាងផងដែរប៉ុន្តែជាសំណាងមួយល្អផងដែរដោយសារតែ10ឆ្នាំកន្លងទៅនេះកម្ពុជាមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចរហូតដល់ 7.6% ហើយបើប្រៀបធៀបជាមួយនឹងប្រទេសដទៃទៀតនៅក្នុងអាស៊ីគឺជាកម្រិតមួយដែលខ្ពស់ជាងគេហើយក៏គ្មានអ្នកណាដឹងដែរថាកម្ពុជានឹងមានការរីកចម្រើនបែបណាទៀតតទៅថ្ងៃមុខベトナムはカンボジアの인연은2013년시애틀에서다라부수영사를만나며시작됐습니다다라부수영사와얘기를나누며캄보디아에지원이필요함을알았고지원금이어려운사람들에게순수하게쓰일수있는방법을모색했습니다평소지구촌곳곳의빈곤을안타까워한박한길회장님은그얘기를듣고캄보디아를방문했습니다박한길회장님은한국에서지원금을모아캄보디아로가져다주는것도좋지만보다장기적인프로젝트가필요하다고판단했습니다법인을세워서캄보디아현지인들을고용하고좋은물품을저렴한가격으로제공하는것이그들에게더도움이될거라생각한거죠처음애터미를소개받았을때에는별로관심이없었습니다네트워크사업은특별한사람들만하는것으로알고있었기때문입니다그러다가어느날한국에갈일이있었습니다한국에있는지인분이애터미에대해서사업설명을해주셨고그분이마지막으로보여준동영상한편이제눈에확들어왔습니다고순도정제기술을이용해서유효성분을500배나더는화장품이한국원자력연구원에의해서개발되었다는내용이었습니다저는악건성피부라서평소에화장품에관심이많았는데기존제품보다100배나좋다고하니까관심이가더라고요그래서애터미화장품에대해서직접알아봐야겠다고생각했습니다직접제품을사용해보고나서이렇게효과가좋다면캄보디아친구들이나지인들에게소개해도되겠다는생각이들었습니다그러다박한길회장님강의를찾아보게되었고점점애터미에빠져들게되었습니다애터미사업에확신을갖게된저는우선사업을같이할파트너를모았습니다그런데사람들의첫반응이네트워크사업은안돼였습니다잘안돼서망하게되면여러사람들에게피해를주고안좋게끝나는사례가너무많다는것이었죠저는그렇게반대하는사람들에게딱잘라서말했습니다여러생각하지말고해보자일단제품너무좋잖아나는이사업을안해도어차피이제품쓸거야그리고우리가부자가되려면어느정도자금을가지고사업을해야하는데다들사업할돈없잖아애터미는돈없어도시작할수있는사업인데이걸왜안해이렇게설득했습니다នឹងខ្ញុំបានស្គាល់ក្រុមហ៊ុនអូតូមីតាមរយៈការអញ្ជើញរបស់មិត្តភ័ក្តិស្វាមីរបស់នឹងខ្ញុំឲ្យចូលរួមសិក្ខាសាលានៃភាពជោគជ័យនៅឯភ្នំសុងអេសានបន្ទាប់ពីចូលរួមសិក្ខាសាលាមួយនោះហើយនឹងខ្ញុំក៏បានប្រើប្រាស់ជាមួយនឹងឈុតថែរក្សាស្បែក6ប្រព័ន្ធហើយនឹងបានញ៉ាំអាហារសុខភាពហេមូហ៊ីមបន្ទាប់ពីញ៉ាំអាហារសុខភាពហើយនឹងប្រើប្រាស់ឈុតថែរក្សាស្បែកនោះហើយនឹងខ្ញុំឃើញថាស្បែកនឹងខ្ញុំមានសុខភាពល្អជាច្រើនហើយនឹងខ្ញុំក៏មានការពេញចិត្តនិងស្រឡាញ់នៅគុណភាពផលិតផលនោះខ្លាំងមែនទែនប៉ុន្តែនឹងខ្ញុំអត់ទាន់មានបំណងណាមួយក្នុងការគេហៅថាធ្វើចំនួនជាមួយនឹងក្រុមហ៊ុនអូតូមីទេប៉ុន្តែបន្ទាប់ពីបានឮប្រសាសន៍លោកអគ្គនាយកមានប្រសាសន៍ថាលោកនឹងមកជួយប្រទេសកម្ពុជាពេលនោះគឺធ្វើឲ្យនឹងខ្ញុំមានចិត្តមួយគេហៅថារំភើបសប្បាយមែនទែនដោយសារតែនឹងខ្ញុំបានពេញចិត្តនៅអ្វីដែលលោកអគ្គនាយកមានវិសាសន៍ហើយធ្វើឲ្យនឹងខ្ញុំមានបំណងក្នុងចូលរួមមានបំណងចូលរួមជាមួយនឹងកម្មវិធីមួយនេះ
ខ្ញុំបានស្គាល់ក្រុមហ៊ុនអាតូមីតាមរយៈការអញ្ជើញរបស់មិត្តភក្តិស្វាមីនាងខ្ញុំបានស្គាល់ក្រុមហ៊ុនអាតូមីតាមរយៈការប៉ុណ្ណេះចូលរួមជាមួយរយៈដែលសៅនេះសម្ដែងចាប់ឱកាសមានហើយទីគាត់តែចាប់ទេប៉ុន្តែពួកគាត់តែកំពុងតែរង់ចាំអាតូមីទៅគឺគាត់ព្យាយាមបង្កើតនាងខ្ញុំជាមន្ត្រីរាជការអស់រយៈពេល10ឆ្នាំ ពេលនោះដោយសារជីវភាពនាងខ្ញុំមិនគ្រប់គ្រាន់នាងខ្ញុំក៏ស្វែងរកមុខចំនួននោះគឺនាងខ្ញុំបានបើកក្រាស់ឡាននិងទិញអចលនៈទ្រព្យតែមុខចំនួនទាំងពីរនោះគឺបរាជ័យទាំងអស់ពេលនោះនាងខ្ញុំក៏មានសុខភាពធ្លាក់ចុះសុខភាពនាងខ្ញុំមិនល្អសោះដោយសារមុខចំនួននាងខ្ញុំបរាជ័យថ្ងៃមួយនាងខ្ញុំបានទៅជួប sponsor ជាជនជាតិកូរ៉េគាត់បានណែនាំឲ្យនាងខ្ញុំប្រើញ៉ាំនៅហ៊ីបហ៊ីម ពេលនេះខ្ញុំញ៉ាំទៅឃើញសុខភាពនាងខ្ញុំប្រសើរនាងខ្ញុំក៏ស្វែងរកផលិតផលផ្សេងៗទៀតនៅក្នុងក្រុមហ៊ុនអូតូមីពេលនោះនាងខ្ញុំខ្លាចជាអ្នកជំនួយក្នុងអូតូមីជួយជិតតាបានទទួលជួយជួយបរិបត្តិបានជួយនឹងជិតបានហាប់ដៃជួយនឹងជិតជួយជួយនឹងជិតមកនឹងជិតមក នាងខ្ញុំបានធ្វើការងារនៅកំពង់ចាមថ្ងៃមួយគឺបានស្ពនសឺម្នាក់គាត់បានណែនាំនាងខ្ញុំឲ្យស្គាល់អូតូមីអញ្ចឹងគឺការណែនាំនោះគឺគាត់បានណែនាំតាក់ទងនឹងផលិតផលរបស់កូរ៉េអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំតែងតែស្រឡាញ់ផលិតផលរបស់កូរ៉េដោយសារយើងធ្លាប់ខ្ញុំធ្លាប់ប្រើពីដំបូងពីមុនចាអញ្ចឹងក៏បានសាក់រយៈពេល អញ្ចឹងក៏នាងខ្ញុំមកសិក្សាស្វែងយល់អាតូមីរយៈពេល5ថ្ងៃនៅភ្នំពេញក្រោយពីបានសិក្សាស្វែងយល់រយៈពេល5ថ្ងៃក៏នាងខ្ញុំសម្រេចចិត្តក្នុងការធ្វើចំនួនអាតូមី100%ជារឿងមួយដ៏ល្អផងដែរដែលអាតូមីបានចូលមកដល់ក្នុងប្រទេសកម្ពុជាដែរវាប្រៀបបានទៅនឹងជាការគេហៅថាសុភមង្គលថ្មីមួយទៀតសម្រាប់ជនជាតិកម្ពុជាផងដែរ아토미 캄보디아는 2016년 1월 23일 오픈하게 되었습니다. 처음에 한국인 리더들 중심으로 센터가 운영되었는데요. 단순 통역만으로는 아토미가 추구하는 이상을 현지에 정확하게 전달하는 게 쉽지 않았습니다. 그래서 기대만큼의 성과가 바로 나타나지 않았던 것 같습니다. 내일 그냥 뭐 좀 누군 나이 놈 아토미 좀 뭐 그 그러면 내가 스코 아토미 써. 내일 그냥 나이 놈 플랫폼 아토미 들 អ្នកដែលមានលុយមានទ្រព្យសម្បត្តិច្រើនគេថាផលិតផលនេះគឺมันមានប្រែនទេគឺថោកគេមិនប្រើទេពេលនាងខ្ញុំណែនាំទៅអ្នកដែលមិនសូវមានទ្រព្យសម្បត្តិគេថាផលិតផលនេះថ្លៃណាស់ដោយសារក្រុមហ៊ុនដែលជាបណ្ដាញដូច្នេះអ្នកដែលចូលរួមក្នុងអូតូមីជាច្រើនខ្លះត្រូវចាក់ចេញដោយសារការងារនោះមិនបានទទួលផលប្រយោជន៍លឿនៗភ្លាមៗ ការចាប់ដើមចំនួនអាតូមីដំបូងគឺអ្វីដែលខ្ញុំជួបការលំបាកគឺភារកិច្ចរបស់ខ្ញុំគឺគាត់ជំទាស់មិនឲ្យខ្ញុំធ្វើចំនួនអាតូមីតែដោយសារតែសម្រាប់ខ្ញុំគឺក្រុមរបស់ខ្ញុំគឺនៅតូចអញ្ចឹងហើយប្រភពចំណូលពីអាតូមីគឺតិចមែនទែនដូច្នេះហើយគឺខ្ញុំខ្លាចចិត្តនៃគ្រួសាររបស់ខ្ញុំដោយសារតែប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំខំរិះរកវិធីយ៉ាងម៉េចដើម្បីឲ្យខ្ញុំទទួលបានប្រភពចំណូលពីអ
ដៃគូមួយចំនួនធំគឺគាត់បានចូលរួមក្នុងប្រព័ន្ធអញ្ចឹងគឺមានបញ្ហាធំមែនទែនសម្រាប់ពួកគាត់ដែលគាត់មានការបាក់ទឹកចិត្តក្នុងការធ្វើចំនួនមួយនេះសម្រាប់ផលលំបាកនៅពេលដែលនាងខ្ញុំចូលរួមបណ្ដាញក្រុមហ៊ុនអាតូមីជាលើកដំបូងគឺនៅពេលដែលនាងខ្ញុំណែនាំផលិតផលទៅកាន់អតិថិជនគឺភាគច្រើនគឺពួកគាត់បដិសេធហើយនៅពេលដែលនាងខ្ញុំអញ្ជើញគាត់ឲ្យចូលរួមសិក្ខាសាលាឬក៏ប្រជុំផ្សេងៗគឺគាត់តែងតែផ្ដល់នូវគំនិតអវិជ្ជមានផ្សេងៗផ្ដល់មកដល់រូបខ្ញុំអាតូមីកម្ពុជា에게생긴 여러 가지 어려움을 극복하기 위해 회사는방안을모색하게되었습니다특히자금이부족한현지회원들을위해선특별한방법이필요했죠그래서보다좋은환경을갖춘애터미최초의연합픽업센터를포놈펜에오픈했습니다ការបើកមជ្ឈមណ្ឌលទទួលទំនិញអាតូមីកម្ពុជានេះ
គឺផ្ដល់នៅភាពងាយស្រួលនឹងកាត់បន្ថយការចំណាយរបស់សមាជិកជាច្រើនគឺដូចជាអាចផ្ដល់ទីតាំងឲ្យគាត់ជួបជុំគ្នាជាមួយនឹងក្រុមអាចផ្ដល់នៅសេវាកម្មជូនតំណែងភ្លាមៗដល់គាត់ដោយមិនបាច់បង់ថ្លៃដឹកជញ្ជូនហើយក៏អាចឲ្យពួកគាត់ជួបជុំជាមួយនឹងក្រុមដទៃទៀតក្នុងការចែករំលែកបទពិសោធន៍ក្នុងការធ្វើចំនួនអាតូមីទៅវិញទៅមកជាមួយគ្នាផងដែរសាខាអាតូមីកម្ពុជាគឺខុសពីសាខាដទៃដោយសារតែសាខាអាតូមីគឺមានបច្ចាក់ម្ដងទទួលតំណែងអញ្ចឹងពេលដែលយើងមានបច្ចាក់ម្ដងទទួលតំណែងទៅគឺធ្វើឲ្យរវាង leader ជាមួយនឹងសមាជិកទាំងអស់ហ្នឹងគឺមានការជួបជុំគ្នាមុនពេលដែលបើកជាបច្ចាក់ម្ដងទទួលតំណែងនេះគឺអាតូមីកម្ពុជាគឺមានសាខាសាលាក្នុងមួយខែមានតែ2ដងដូច្នេះហើយធ្វើឲ្យរវាង leader ជាមួយនឹងសមាជិកហ្នឹងគឺមានការជួបជុំនេះគឺតិចបំផុតប៉ុន្តែចាប់តាំងពីក្រុមហ៊ុនបានបើកជាបច្ចាក់ម្ដងនេះមកធ្វើឲ្យសម្រាប់ខ្ញុំគឺមានឱកាសមួយដ៏សំខាន់បំផុតដោយសារខ្ញុំបានជួបជាមួយរវាង leader ផ្សេងៗដែលគាត់បានចែករំលែកបទពិសោធន៍ផ្សេងៗធ្វើឲ្យខ្ញុំបានយកបទពិសោធន៍នេះដើម្បីទៅបង្កើតនូវសមត្ថភាពជាមួយនឹងចំណេះដឹងផ្សេងៗទៅដល់ដៃគូរបស់ខ្ញុំដូច្នេះហើយគឺខ្ញុំទទួលបានចាក់ខកវិស័យពី PX Center នេះគឺច្រើនមែនតើដើម្បីធ្វើឲ្យខ្ញុំគឺផ្លាស់ប្ដូរក្រុមរបស់ខ្ញុំទីចំណានលឿនខ្លាំងមែនតើសម្រាប់ការបើកមជ្ឈមណ្ឌលអាតូមីកម្ពុជាសម្រាប់ខ្ញុំដំបូងមកគឺអត់មានការរំពឹងតែក្រោយពីបានការបើកមជ្ឈមណ្ឌលនៅអាតូមីកម្ពុជាគឺឃើញជួយបានស្រានសម្រាប់សមាជិកមួយចំនួនដែលគាត់អត់មានចំណេះដឹងក្នុងការធ្វើជំនួញឬក៏តតងនឹងជំនាញក្នុងការណែនាំផលិតផលទៅអតិជនហើយសម្រាប់រូបនេះខ្ញុំផ្ទាល់គឺក្រោយពីបានមានមជ្ឈមណ្ឌលអាតូមីកម្ពុជាគឺធ្វើឲ្យអតិជនជាច្រើនហើយដៃគូជាច្រើនដែលគាត់មានភាពជឿជាក់មកលើរូបនេះខ្ញុំ수도 인프논펜은작은도시라서여러곳에서흩어져서활동하는것보다한곳에모이는것이훨씬효과적이었습니다그리고연합피급센터를드나드는여러라인중에한조직이자라게되면그노하우를다른조직과나누면서전체조직의사업수완이업그레이드되기시작했습니다하지만어느선이상에서더치고나가지못하는게느껴졌어요원데이세미나나석세스아카데미때는정말많은사람들이왔습니다근데이게회원유치와제품판매의성과로바로이어지지는않더라고요저는아침조회참석률에서그해답을찾았습니다처음캄보디아회원들의아침조회참석률은매우저조했습니다우리는어떻게하면아침조회참석률을올릴수있을까고민하게되었습니다아침조회정시에오면우리가해모임을주고홍삼단을주고그런데그정시에도착하기위해서사람들이계단을뛰어서올라오더라고요지금은특별한프로모션이없어도매일아침조회에100명200명이넘는회원들이참석하고있습니다នៅថ្ងៃមួយគឺខ្ញុំមានរឿងមួយដែលប្លែកដោយសារខ្ញុំបានសន្យាឲ្យណែនាំមិត្តភ័ក្តិខ្ញុំថាពេលដែលគាត់មកចូលរួមក្នុងការប្រជុំពេលព្រឹកគឺខ្ញុំសន្យាគាត់សាកល្បងក្នុងការញ៉ាំហេមហីមអញ្ចឹងក្រោយពីគាត់បានសាកល្បងក្នុងការញ៉ាំអាហារសុខភាពរបស់យើងគឺគាត់ពេញចិត្តមែនទែនហើយក៏គាត់បានណែនាំសមាជិកចូលរួមជារៀងរហូតបន្តបន្ទាប់ហើយក៏គាត់មានភាពជឿជាក់ក្នុងការធ្វើជំនួយអាតូមី시장에서애터미에대해인지도가높아지면서처음에는칫솔이나치약단품위주로반응이왔었습니다센터에서도소비자들의경제사정을감안해서기업품보다는치약이나칫솔선크림비비크림같은생활필수품을주력으로소개했습니다그리고센터를직접찾은파트너들과소비자들을대상으로이브닝케어테스트를실시하고화장품효과를직접체험하게하여입소문을꾸준히내게했습니다또한젊은층을중심으로스마트폰보급률이급격히높아지고있는만큼모바일마케팅비중도높였습니다현재캄보디아애터미는빠른속도로발전하고있습니다그라이드는그냥만프라플레트폴잘안하그냥그냥만드쭈르សមាជិកទាំងអស់នៅភ្នៀវទាំងអស់គេតែងសរសើរថានេះក្មេងហើយស្អាតត
ខ្ញុំសប្បាយចិត្តមែនតើសម្រាប់ខ្ញុំរឿងដែលសប្បាយចិត្តជាងគេនោះគឺនាងខ្ញុំបានណែនាំផលិតផលអាហារសុខភាពជូនដល់សមាជិកជាច្រើនក៏ដូចជាអតិថិជនជាច្រើនហើយពួកគាត់គឺមានសុខភាពល្អតាមរយៈការប្រើប្រាស់នៅផលិតផលមួយនេះ ហើយអ្វីដែលរដ្ឋសភាជាតិជាងគេទៀតនោះគឺសមាជិករបស់នេះខ្ញុំដែលគាត់សកម្មជាមួយនឹងការងារជាមួយនឹងអាតូមីគឺគាត់បានរកចំណ័យជាងសារជាច្រើនតាមរយៈក្រុមហ៊ុនមួយនេះហើយធ្វើឲ្យគាត់ពួកគាត់កាន់តែមានទំនុកចិត្តលើខ្លួនគាត់ជាខ្លាំងជាពិសេសគឺមានទំនុកចិត្តទៅលើក្រុមហ៊ុនហើយសម្រាប់រូបនេះខ្ញុំវិញនេះខ្ញុំនឹងតាំងចិត្តធ្វើឲ្យក្លាយជាថ្នាក់ដឹកនាំគំរូដើម្បីជាការផ្ដល់គំរូឲ្យពួកគាត់ក្លាយជាថ
บ้องบ้องกระปงสวยนั่งบ้องอ๋อยังกระปงแต่โทรมาโฮมยำโดยซาแต่ไงนี้ยังมีโฮมมิทติ้งจังเต้ยยังโทรมาโฮมยำสำหรับตั้งไปเดย์โฮมมิทติ้งจบยังมันยำมาหาจุ่มนี้จมวยนั่งสมาชิกกองกุศลบ้างยง ให้บ้องเพื่อเรื่องราวสัปดาห์ที่อาทิตย์อาทิตย์พ้องผู้ดีซาแต่วิจิการยามหาจุ่มคืนนี้เราสบายดีมุ้ยจมูกในกรงปูซาตอมีสมาชิกย่อมจังยังได้ครับ สำหรับรุ่นนิคยมตัวปัจจุบันโมเดิร์นเพียบเมนเทนในบ้านสกอลครอมฮอนอัตโตมีตีมุ้ยคือผลิตภัณฑ์ดำเนินการในพิพิธภัณฑ์ให้ดำไลเตียบให้สำหรับนิคยมจำโนดำเนินการบางปีการทัวร์จำนวนอัตโตมีคือนิคยมมีการบังปุ่นจุนรอดดับพรามพิร้อยให้สำหรับจำโนสำหรับอัตโตมี ครอมฮอนอัตโตมีมวยจำนวนคือยังมีการช่วยดอสังคมเข้ามาเยอะจิตรานเมนเทน애터미는 어려운 캄보디아 학생들을 위해 법인 설립 전부터 꾸준하게 후원 활동을 하고 있었습니다. 앤모꽃 초등학교의 교육 환경을 개선한 것이 바로 그것이죠. 2015년 10월부터 현재까지 매일 전심 식사를 제공하고 교복, 신발, 학용품과 같은 필요 물품을 공급하고 있습니다. 교실 안에는 반듯한 책상과 의자가 놓이게 되었습니다. 이제 아이들은 날씨와 상관없이 운동장과 놀이터에서 신나게 뛰어놀 수 있고 깨끗한 수도를 이용할 수 있습니다. 그래서 회장님은 이렇게 성경 말씀을 적어줄 수 있어요. 외적인 교육 환경만 변화시킨 게 아니라 노래나 댄스, 강습 프로그램을 통해 아이들 마음까지도 보살피는 노력을 하고 있는데요. 드림캠프라는 행사도 진행하고 있습니다. 그 밖에도 깨끗한 물을 마시기 어려운 농촌 마을에 우물 지원 사업을 진행하기도 했고요. 이 모든 게 애터미를 사랑해준 회원들의 성원 덕분이었죠. 좋은 품질의 제품과 심플한 마케팅 플랜, 그리고 박한길 회장님의 경영 노하우를 접하면 접할수록 저는 성공을 확신했어요. 이것들을 스스로에게 증명하고 주변에 알리는 일은 정말 흥미롭고 즐거운 일이었습니다. 처음 일을 할 때는 많은 사람들을 도와서 성공시키겠다고 생각을 했는데 지금에 와서 보니까 애터미 사업은 제가 누군가를 성공시켜줄 수 있는 일이 아니었습니다. 각자 스스로 알아보고 결정하고 또 시스템 내에서 자기 자리를 만들어내며 해야 하는 일이었습니다. 그런 면에서 애터미 사업은 각자 개인 사업입니다. 당장은 보이지 않더라도
각자의 믿음의 크기와 실천에 따라 결과가 달라집니다. 제가 애터미를 만나서 다른 파트너들을 돕고 센터를 운영하고 제품을 도네이션하고 했던 모든 일들이 결국은 제 사업을 위해 했던 것이었습니다. 저는 제가 그들을 도와주고 있다고 생각했는데 그들이야말로 저의 성공을 밀어주고 그것을 지원하고 있었던 거죠. 결국 함께하면서 가장 큰 도움을 받은 건 저였습니다. สำหรับខ្ញុំ sponsor គឺមិនមែនជា sponsor ធម្មតាគាត់ប្រៀបដូចជាបងស្រីក៏ដូចជាគ្រួសាររបស់នាងខ្ញុំគាត់តែងតែដោះស្រាយរាល់បញ្ហានៅពេលដែលនាងខ្ញុំជួបបញ្ហាជាពិសេសគឺគាត់តែងតែផ្ដល់ពេលចំណាយពេលក្នុងការស្ដាប់នៅបញ្ហារបស់នាងខ្ញុំហើយគាត់តែងតែផ្ដល់នូវវិធីក្នុងការឲ្យនាងខ្ញុំដើរចេញពីបញ្ហាទាំងអស់នោះអញ្ចឹងវាជាគេហៅថាភាពកក់ក្ដៅមួយសម្រាប់ខ្ញុំដែលទទួលបានពីគាត់មិនត្រឹមតែជា sponsor ប៉ុន្តែជាបងស្រីដ៏ល្អម្នាក់ហើយគឺជាគ្រួសារដ៏កក់ក្ដៅនាងខ្ញុំសូមអរគុណដល់ sponsor ដែលគាត់បានឲ្យនាងខ្ញុំស្គាល់អូតូមីហើយឲ្យប្រជាជនកម្ពុជាទាំងអស់មានសុខភាពល្អនិងមានសម្រស់ស្អាតនិងអាចរកចំណូលបានទោះបីជាគ្មានសមត្ថភាពក៏ដោយដូចជានាងខ្ញុំ솔직히 처음에 캄보디아 사람들이 한국 사람들과 크게 다를 거라고 생각하지 않았습니다. 그저 언어가 다를 뿐이니 통역을 잘하면 모든 게 다 무리 없이 진행되겠지 했습니다. 그러다가 많은 시행착오가 있었습니다. 제품도 빌려주고 돈도 빌려주고 월급도 주어가면서 진행했던 일들이 무산되고 아무것도 남지 않았습니다. 허무하기도 했지만 아주 큰 깨달음을 얻기도 했죠. 캄보디아 사람들은 전반적으로 흥이 많고 순박해요. 개인적으로 지구상에서 가장 온순한 사람들을 꼽으라면 캄보디아 사람이라고 생각할 정도예요. 제가 10년 가까이 살면서 싸우는 것을 거의 보지 못했습니다. 캄보디아 사람들은 교통사고가 나도 웃으면서 서로 몇 마디 하고는 그 자리를 떠납니다. 이렇게 사람이 다르고 생각의 방식이 달랐어요. 마음을 비우고 초심으로 돌아가 그들과 눈높이를 맞추고 그들의 상황을 이해하는 일에 중점을 두었습니다. 그러다 보니 단순한 비즈니스 관계를 넘어서 함께 웃고 우는 동반자로 자리매김하게 된 것 같습니다. 많은 분들이 왜 하필이면 캄보디아에서 애터미를 시작했냐고 합니다. 좀 더 잘 사는 나라에서 했다면 사업이 더 잘 되지 않았겠냐고 물어봅니다. 하지만 애터미 사업은 어디에서 하면 쉽고 어디서 하면 어려운 그런 일이 아니라고 생각합니다. 캄보디아가 잘 살지 못하는 나라인 것은 맞습니다. 그렇지만 이들에게는 열정이 있고 또 애터미라는 최고의 시스템을 알아보는 눈이 있었습니다. 그리고 이제는 캄보디아 회원들만의 현지화된 전략으로 활발한 활동을 하고 있습니다. 저는 이곳에서 그 어떤 선진국 못지않는 큰 가능성을 매 순간 확인하고 있습니다. 현재 가입된 캄보디아 회원들의 연령층이 20대, 30대가 많아서 열정과 의지가 엄청납니다. 애터미와 함께하는 캄보디아 회원들의 미래가 점점 밝아질 것이라고 믿습니다. ហើយតាមរយៈអាតូមីកម្ពុជាបើសិនជាយើងគិតនៅក្នុងឆមីទី1ឆ្នាំ2016នេះគឺមានអ្នកដែលទទួលបានកម្រៃជើងសារ២ក្រុមអាតូមីកម្ពុជាចំនួន16អ្នកដែលក្នុងនោះ120អ្នកហ្នឹងគឺគាត់ទទួលបានកម្រៃជើងសារក្នុងមួយខែចាប់ពី200ដុល្លាររហូតដល់6000ដុល្លារផងដែរហើយខ្ញុំជម្រាបផងដែរថាអាតូមីគឺជាឱកាសមួយក្នុងការជួយឲ្យប្រជាពលរដ្ឋធម្មតា អាចคลายទៅជាអ្នកមានហើយមិនត្រឹមតែគាត់คลายជាអ្នកមានតែប៉ុណ្ណោះទេក្រុមគ្រួសាររបស់គាត់នឹងអាចទទួលបានសុភមង្គលជាក់ជាមិនខានតាមរយៈអាតូមីកម្ពុជាក្រោយពេលដែលខ្ញុំធ្វើចំនួនអាតូមីគឺខ្ញុំមានពេលវេលាពេញលេងសម្រាប់ក្រុមគ្រួសាររបស់ខ្ញុំហើយទាំងមានទាំងសុខភាពនៅក្នុងគ្រួសារខ្ញុំគឺមានសុខភាពល្អហើយអ្វីដែលសំខាន់នោះគឺខ្ញុំមិនបញ្ចេញពលកម្មប៉ុន្តែខ្ញុំអាចទទួលចំណូលពីខាងអាតូមីបានហើយអ្វ
សម្រាប់រូបនាងខ្ញុំផ្ទាល់ពិតជាសប្បាយចិត្តហើយក៏រំភើបជាខ្លាំងក្រោយពីបានស្គាល់អាតូមីរយៈពេល3ឆ្នាំគឺអ្វីដែលធ្វើឲ្យនាងខ្ញុំផ្លាស់ប្ដូរហ្នឹងគឺទី1គឺនាងខ្ញុំមានចរិតលក្ខណៈស្លូតជាងមុនហើយចាស់ទុំជាងមុនហើយមួយទៀតសម្រាប់ម្ដាយនាងខ្ញុំផ្ទាល់ក៏គាត់មានការសរសើរក្នុងការ
ខ្ញុំអាចជួយទៅដល់ក្រុមគ្រួសារខ្ញុំបានច្រើនជាងមុនហើយអ្វីដែលខ្ញុំពេញចិត្តហើយសំខាន់ជាងនោះគឺខ្ញុំមានគោលបំណងថាខ្ញុំនឹងមានស្គាល់ក្រុមហ៊ុនផលិតផលរបស់កូរ៉េអាហ្នឹងគឺគោលដៅខ្ញុំតាំងពីដើមប៉ុន្តែក៏បានស្គាល់អតូមីគឺពិតជាសម្រាប់ខ្ញុំផ្ទាល់គឺពិតជាមានភាពជឿជាក់ហើយក៏ស្រឡាញ់ក្នុងផលិតផលអតូមីហើយក៏ជាផលិតផលរបស់កូរ៉េហើយអ្វីដែលសំខាន់មួយទៀតគឺនាងខ្ញុំបានទៅចូលរួមទៅទស្សនកិច្ចនៅប្រទេសកូរ៉េហ្នឹងគឺ2ដងអញ្ចឹងពិតជាមានភាពសប្បាយហើយមានមោទនភាពសម្រាប់ខ្លួនឯងមែនទេអ្នកប្រពន្ធលោកអគ្គនាយកហាងហាងគីសម្រាប់ខ្ញុំសម្រាប់ដំណើរការធ្វើការក៏អាចនឹងខ្ញុំធ្វើការនេះ우리는열악한환경속에서생활하는아이들을위하여식사를제공하고더나은교육환경을만들었고더나아가서캄보디아의좋은제품을해외로수출하기위해노력하고있습니다그래서이곳의현지회원들이더나은삶을살수있게되고이나라가더욱발전할수있도록돕겠다는꿈을가지고있습니다만약여러분들이누군가에게애터미정보를받았다면정확하게알아봐라고이야기해주고싶어요근데혼자외부에서알아보는것보다수년간의노하우를바탕으로만들어진애터미시스템안에서알아보는것을저는권합니다여러사례들을통해성공과실패의원인을알아보고회사와제품에대한믿음이생긴다면이일로내꿈을이룰수있다는확신이들겁니다그러면중간에아무리힘든일이생겨도끝까지견딜수있고빠르게승모할수있을거라고생각합니다저에게애터미란사랑입니다소외된사람들을사랑과희망으로안아주는전도사역할을하고있기때문입니다아토미ចំពោះនាងខ្ញុំប្រៀបដូចជារលកខូស្ទ័រអញ្ចឹងគឺនាងខ្ញុំតែងតែបរាជ័យកន្លងមកហើយទទួលបានភាពជោគជ័យដោយរន្ធត់ដោយរំភើបដែលនាងខ្ញុំមិនស្មានថានាងខ្ញុំបានទទួលសម្រាប់រោគនេះខ្ញុំផ្ទាល់អាតូមីដូចជាបញ្ជាក់បណ្ឌិតមួយរោគដែលសម្រាប់ខ្ញុំគឺជាមនុស្សម្នាក់ដែលជីវិតដែលមានរបួសហើយគឺរបួសហ្នឹងគឺខ្លាំងមែនទែនមានភាពឈឺចាប់ខ្លាំងប៉ុន្តែក្រោយពីខ្ញុំបានស្គាល់អាតូមីគឺអាចព្យាបាលសម្រាប់នាងខ្ញុំបានគឺល្អហើយសម្រាប់ខ្ញុំគឺខ្ញុំ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 78 79 80 81 82 83 84 85 86 87 88 89 90 អាតូមីសម្រាប់ខ្ញុំគឺជាសុភមង្គលដោយសារអាតូមីគឺបានផ្ដល់ទាំងពេលវេលាសម្រាប់ខ្ញុំទាំងក្រុមគ្រួសាររបស់ខ្ញុំថែមទាំងគឺសុខភាពល្អនៅក្នុងក្រុមគ្រួសារគឺសំខាន់ចាស់ហើយបងបង្ហាញទៅទៀតជាវិស័យជីវៈរបស់គ្រួសារទីមានអាចរកអាហារជំនួយអង្គការនេះទេសម្រាប់អ្នកដែលកំពុងអាចតាមដោយជាមួយគ្រួសារចាស់ចាំសម្រាប់អង្គការដែលជួយជាតាអាហារកំពុងចាស់ចាស់ពូទៅការបន្ថយមានឡាទេចាចំពោះខ្ញុំអាតូមីគឺជាអ្វីគ្រប់យ៉ាងនៃភាពជោគជ័យរបស់ខ្ញុំព្រោះថានៅអាតូមីគឺមានទាំងសេចក្តីស្រឡាញ់និងការចែករំលែកហើយនៅក្នុងនោះផងដែរតាមរយៈក្រុមហ៊ុនអាតូមីគឺកូនចៅចំនួនក្រោយរបស់ខ្ញុំគឺគាត់អាចទទួលនៅការចែករំលែកនិងសេចក្តីស្រឡាញ់មួយនេះដោយរូបនាងខ្ញុំផងដែរ